ត្រៀមក្រដាសកំណាគូអន្តរជាតិទី2ទឹកទី1 Round 1បាទទឹកទី1ចាប់ផ្ដើមកំណាគូនេះដោយជាមួយបាច់ស្ទៀតស្ទុះអីក្រៅដោយសារតែតាមស្គាល់គ្នាច្បាស់រីទៅហើយតាមទឹកមួយស្វាគមន៍បាទដោយជើងឆ្វេងទៅតាមអត់ទៅសងឆ្វេងមកវិញពីក្នុងកាលៈទេសៈថ្មីបាទឆ្វេងបាក់ឆ្វេងបងប្អូនបាទកាត់ជើងឆ្វេងពីជើងណាតាចូលមួយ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 បាទស្គាល់គ្នាច្បាស់មែនទេព្រោះអាបាក់គ្នាម្ដងកាលពីថ្ងៃកន្លងទៅនេះបាទបាទបាក់ថ្ងៃប្រហែលថ្ងៃទេបាទដល់ខ្លួនទៅជាស្វាគមន៍ស្វាគមន៍ដោយកែឆ្វេងទៅតែអត់ត្រូវមកកែឆ្វេងអូយចាំអត់បាទកន្លងចុះកែតាមតាមទៅកាប់ជើងឆ្វេងពីក្លាប់ថ្ងៃជើងអត់ជើងអត់បាននិយាយថាថ្ងៃនេះបាទមិនមានអ្នករត់បាទមិនមានអ្នកស្លាប់ទេបាទកាត់តម្លៃខ្លួនទៅចោលឥឡូវនេះចាំមើលថាតើបីទឹកមានរឿងអ្វីកើតឡើងតែជើងក្រំឆ្វេងពីជើងណាត់រួមគុំពីច្បាស់ជើងមួយចាក់អាឡូមកបាយជើងណាត់បឹងចង្វាក់ជើងណាត់ទាំងចង្វាក់ទឹកបន្តទឹកបន្តបាទឃើញថាតើទឹកមួយចាក់ដាំមានធ្ងន់ធ្ងន់មានធ្ងន់ធ្ងន់តែជើងក្រំតើឆ្វេងថាបានពីក្រៅអូចង្វាក់នេះបាទដាក់ជើងមកឡើងហើយបាទឡើងហើយបាទឡើងមកអត់ស្មានចូលពីស្គាល់អត់ដាក់ជើងពីជើងណាត់ពីជើងណាត់ជើងណាត់អត់បង្ខំទេកាត់ជើងក្រោមឆ្វេងពីជើងណាត់អត់ដាក់ឆ្វេងបាទជើងណាត់អត់ពន់ចេញពីទេបាទមួយមួយមួយកាត់ឆ្វេងពីជើងណាត់ដាក់បាទពីជើងណាត់ជើងណាត់បាទឆ្វេងឆ្វេងកាត់ពីជើងស្រីណែជើងណាត់មួយមួយទៅព្រៀងកាត់ពីជើងមួយកាត់ពីជើងមួយអត់ទៅទៅព្រៀងយ៉ាងមានតែតែសាមទេមិនដល់សាមតែគេសាមច្រើនបាទឥឡូវនេះជើងណាត់ទៅបាទចាក់ទៅរៀបតាមក្រោមជើងណាត់បាទឃើញថាជើងយើងអត់ពត់ជើងក្រោមឥឡូវទៅវេលាបានសំ1នាទីចុងក្រោយហើយចូលតិចតិចទៅវិញពីជើងណាត់កាត់ជើងក្រោមឆ្វេងជើងក្រោមដើរចូលថ្ងៃនេះចង្វាក់លឿនកាយក្រោមមែនតើប៉ុន្តែវាជើងមិនទាន់ចូលខ្លួនដែរមិនទាន់ចូលខ្លួនដែរទេឥឡូវនេះដើរចូលពីជើងណាត់ចូលកាត់ជើងជើងក្រោមបាទI'm sorry.
ចូលទៅទីបានលើនេះក្រដាស់លទ្ធផលពីអង្គចៃក្រាំងទាំង5បានមកដល់ដៃបងប្រុសស៊ីធូនាថានដល់ហើយបាទគូតស៊ូដល់ស្វាត់ស្វាញវៃស្ទើរតែម្ដងដល់ហើយអស់បីទឹកពេញចៃក្រាំងទាំង5រូបបានប្រកាសជ្រើសចាញ់ដល់អាយកិឆាត់ជ័យជម្នះ